សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទគឺបាត់ខ្លួនវិស្វករ7ឆ្នាំបែរជាប្រទះឃើញនៅក្នុងរថយន្តបាទទន្លេគួរឲ្យភ្ញាក់ផ្អើលបាទគឺចម្លែកមែនតើបាទគឺបាត់ខ្លួន7ឆ្នាំបែរជាប្រទះឃើញនៅក្នុងបាទទន្លេទៅវិញបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាជារឿងគួរឲ្យភ្ញាក់ផ្អើលនិងមិននឹកស្មានមួយដែលគេរកឃើញសាកសពសល់តែក្រងឆ្អឹងរបស់បុរសម្នាក់នៅក្នុងរថយន្តលិចទឹកកប់ខួនៅក្នុងស្រុកមួងដោយគេសន្មតថាជាវិស្វករដែលបានបាត់ខ្លួនកាលពី7ឆ្នាំមុនជនរងគ្រោះដែលមានឈ្មោះរឿងរដ្ឋចិត្តធរអាយុ32ឆ្នាំរស់នៅខេត្តកុងតែកែនបានបាត់ខ្លួននៅក្នុងឆ្នាំ2011អតីតបុគ្គលិកកិឡាត្រីយ៉ាថ្លុកបាទគឺរត់ហែលទឹកនិងជីកង់ដែលកំពុងតែហែលទឹកនៅវាលណងណាមខៅបាទតំបន់ថាងថាថាងជាអ្នកប្រទះឃើញរថយន្តលិចទឹកដំបងគេទៅបានធ្វើការជូនសមត្ថកិច្ចបង្កការភ្ញាក់ផ្អើលអញ្ញាធរបានរកឃើញក្រងឆ្អឹងដបថ្នាំសម្រាប់សត្វល្អិតគ្រឿងអលង្ការមានតម្លៃនិងអត្តសញ្ញាណប័ណ្ណនៅក្នុងរថយន្តវិរៈសណីឯកលោកស្រីច័ន្ទជាអនុប្រធានស៊ើបអង្កេតប្រចាំប៉ោះប៉ូលីសស្រុកមួងខេត្តច័ន្ទបុរីបានអាងថាកាលពីថ្ងៃប្រហោះថាតាមរយៈការត្រួតពិនិត្យស្លាកលេខឡានបង្ហាញថាម្ចាស់រថយន្តពិតប្រាកដជាអាយុ35ឆ្នាំជារបស់សាស្ត្រាចារ្យសាកលវិទ្យាល័យមួយដែលរស់នៅខេត្តភាគខាងត្បូងនៃប្រទេសស្ត្រីម្នាក់បានចេញមុខអះអាងទាំងទឹកភ្នែកថាឆ្អឹងនោះគឺជារបស់មិត្តប្រុសរបស់នាងឈ្មោះថារឿងរិទ្ធដែលបានបាត់ខ្លួនកាលពី7ឆ្នាំមុនគ្រួសារសាច់ញាតិជនរងគ្រោះបានដាក់ពាក្យបណ្ដឹងចំពោះការបាត់ខ្លួនទៅកាន់ប៉ូលីសក្នុងឆ្នាំ2011រួចហើយដែរតែគ្មានដំណឹងសោះយោងទៅតាមប្រភពដដែលបានបន្តទៀតថាអំឡុងពេលបាត់ខ្លួនរឿងរដ្ឋធ្វើការជាវិស្វករនៅក្នុងរោងចក្រក្រដាសមួយកន្លែងនៅក្នុងខេត្តប្រាឈើបុរីឈិងបុរីហើយមុនពេលបាត់ខ្លួនគាត់បានទៅលេងនាងនៅសាកលវិទ្យាល័យក្នុងខេត្តច័ន្ទបុរីផងដែរពេលនោះនាងកំពុងតែសិក្សានៅថ្នាក់អនុបណ្ឌិតពេលចេញពីរៀនពេលព្រឹកនាងក៏បានឲ្យមិត្តប្រុសជូនទៅផ្ទះវិញអំឡុងពេលដែលជជែកគ្នាតាមផ្លូវគាត់បានប្រាប់នាងថាគាត់ធុញថប់ត្រមត់ត្រមល់ខ្លាំងណាស់ដោយសារតែការងារនិងរឿងគ្រួសារនាងបាននិយាយផ្ដល់កម្លាំងចិត្តកុំឲ្យគិតច្រើនពេកនិងប្រាប់គាត់ឲ្យទៅយកនាងនៅម៉ោង8យប់ក្រោយពីរៀនចប់នៅថ្ងៃដដែលប៉ុន្តែនៅយប់នោះគាត់បានមិនបានមកយកនិងមិនអាចតាក់ទងបានតាំងពីពេលនោះរហូតមកការស៊ើបអង្កេតបឋមបានរកឃើញថាគាត់ទំនងជាធ្វើអត្តឃាតបើកចូលទន្លេដោយយោងទៅតាមវត្ថុតាងបន្សល់ទុកក្នុងរថយន្តហើយពេលនេះប៉ូលីសបានកំពុងតែស៊ើបបន្តទៀតផងដែរបាទប្រភពនេះគឺស៊ើបអង្កេតចេញពី Morning Press ផងដែរបាទនេះគឺជាក្រងឆ្អឹងរបស់បុរសម្នាក់នោះហើយនឹងផុសតាំងនៅក្នុងរថយន្តផងដែរបាទគឺនេះគឺបានរលួយអស់តែម្ដងបាទរថយន្តគឺនៅក្នុងទឹករយៈពេល7ឆ្នាំបាទគឺឡើងស្នំគឺឡើងកញ្ចាស់តែម្ដងបាទសូមអរគុណសម្រាប់តាមដានព័ត៌មានពី Channel Server ទាំងអស់គ្នាបាទបើសិនជាពេញចិត្តសូមកុំភ្លេចចុច Like Subscribe ហើយនិង Comment ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា